បាទជំរាបសួរបងប្អូនឥឡូវយើងដល់វគ្គស្វែងឈ្មោះអ្នកឆ្លើយត្រូវខុសបាទចឹងខ្ញុំបានបិទអឺនេះពីម៉ោង12កន្លះចឹងអត់មានអ្នកឆ្លើយក្រោយនឹងទេបាទបាទស្ទាំងបណ្ដោះសប្ដាហ៍ថ្ងៃគេហៅស្ទាំងអឺលោកបាទឈ្មោះផ្លូវការស្ទាំងលោកបាទចឹង3គ្រាប់យក1ឬ2បាទដោយគ្នាបាទត្រូវបាទពាន់ហើយគេពាន់ហើយចឹងនឹងចូលមក channel របស់គាត់គាត់ឈ្មោះសុកណាឈុំសក់ណាបាទលោកឈ្មោះអត់ឃើញមានដាក់មកពីខេត្តណាអីទេត្រូវការស្គិនលោកយោមួយឬពីរទីបីនៅមកគំត្រូវដែរបាទមិនចឹងមើល channel គាត់បាទMMO save F បំពេញឈ្មោះអីទេអត់បានឈ្មោះទេបាទនេះ ID របស់គាត់ខ្ញុំមកខាងមកទៀតស្ទាំងទំសាយមួយទៅទីដូចគ្នាបាទខុសសំណួរទី1
លលក់មួយឬពីរមិនដូចគ្នាទេម៉ារីអូម៉ារីអូបានលេខទូរស័ព្ទបើដឹងមកពីខេត្តណាទេបានវិបុលអូខេអញ្ចឹងខ្ញុំដាក់ឈ្មោះគាត់ម៉ារីអូម៉ារីអូបានខ្ញុំដាក់លេខទូរស័ព្ទគាត់អញ្ចឹង channel ID អត់មានខ្ញុំអត់យកពី channel ID ទេខ្ញុំយកពីនឹងគាត់បាទប្រវិញអត់ដឹងអូខេបានប្រហែល3នាក់ហើយប្រើឈ្មោះស្ទងលើកមិនបាទមកដាក់បាទចំណាយគាត់បាទមើលអត់ដាក់បាទអញ្ចឹងចាត់ទុកថាខុសខុសសំណួរទី1បាទខ្លែងកណ្ដុល3មេចំទី3មិនដូចគ្នាបងចំណាយគាត់ខុសអាទី1ហ្នឹងខុសទៀតណាខុសទី1ខ្ញុំមិនខ្លែងកណ្ដុលទេបាទស្ទាំងលលក់បាទនេះតែខុសដែរខុសទី1ទៀតខុសទៀតបាទពីបើដល់ទៅមកភាគច្រើនខុសតែនឹងបាទតាមគាត់មើលតគ្នាមកពីណាបាទចេញជាស្ទាំងសាយមិនយល់ដែរស្ទាំងលលោបាទត្រូវអាដាក់អ៊ីនធឺណិតបាត់បាទដាក់អ៊ីនធឺណិតបាត់អើយអូវ៉ាន Okay, in the form of the...
បានដាក់លេខ Facebook ផងតែមើលមួយទីដូចគ្នាទេបើគាត់ដាក់លេខទូរស័ព្ទទេដាក់តាបូរីពុលហើយមានដាក់គាត់ទៅបូរីពុលខ្ញុំដាក់ Gmail ID គាត់មកSD drama phone mail mà stem tuần sai mình trâu tế khóc បាទចម្លើយអង់គ្លេសត្រូវតែបើចម្លើយខ្មែរខុសអញ្ចឹងឲ្យខ្ញុំសួរសំណួរខ្មែរឆ្លើយខ្មែរត្រូវបាទខ្ញុំឲ្យខុសដែរបាទត្រឹមត្រូវបានលឿនខ្ញុំអត់បានដៃចម្លើយខុសចូលទេខ្ញុំបានអានមើលនេះខ្លួនឯងបាទស្គែនមិនសាយខុសទៀតមកភាគច្រើនខុសចំនួនទី1ហ្នឹងបាទទាំងកំដុលបាទឈ្មោះទាំងលលោទី1ឬទី2មិនដូចគ្នាទេបាទត្រឹមត្រូវokay even nice like that this thing slap root ខោបាទនេះគឺត្រូវសូឡងកំពុងចាំសៀកឡងកំពុងចាំ
ខ្ញុំពីយើងយកដាក់អីទៅយកមកតែនិយាយអឺទីយ៉ាងណោទីបាទរោសាកំពុងចាំងអូខេមិនអោមកទីអាយ៉ាអានយូខ្លែងកំដៅខុសបាទបាទខុសទៀតតែងមិនស្អាតខ្លែងកំដៅបាទអីណាស់រួយឆ្នាំហាក់រួយតែខុសមកស្ទាំងលោលោដល់ចំត្រូវយកមួយឬពីរក្បាលបានຕົកកូនមកវាទាំងអស់បានចំឡៃទី3គីឡូល្អមិនដូចគ្នាទេបានចំត្រូវអត់ឃើញដាក់ឈ្មោះខ្ញុំនឹងយកតាម channel YouTube បាទខាងស៊ីណេតโอเคจะไปต่อปีสุดๆเราเลยโอเคจะมาโลบูดิตี้แต่ว่าต้นไตรว่าลายใครๆว่ะបងខៃអឺអមស្គីស្ទងលោកមួយទីតេយ៉ាសេតអានស្គីនេះតែបកមើលហើយនឹងគាត់ចាំរស់គាត់បាទគាត់ត្រូវហើយសូនចាំមកឈ្មោះសូនមិនសក់ណាแล้วทํางั้นเลยมันจะเป็นนอนไลน์เนี่ยทางไฟที่ของเราเนี่ยตัดมาจากเนี่ยมันจะมีการจองเสียงที่
ខ្ញុំសាយខុសខ្ញុំចង់តាមបទគឺថាខ្ញុំចង់តែទីស្ទាំងលោក1 2បានពីខ្ញុំណែអូណៃអូអត់គួរមិនចូលដល់ឈ្មោះចូលមិនស្លាប់ឡើយមកខែកណាវិញខ្ញុំពីឈ្មោះសិនស្មាល់ស្មាល់ក៏ទៅគេអត់ចាំបានគេណាស់ទៅមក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 ទៅចាំមើលចូលខាងទី2ហើយយក1 2 3ហើយចាប់ដល់នឹងទី3នេះឆ្លងកណ្ដុលបាទខុសចាំមើលដល់ខាងទី2ស្ទាំងលោកជា100 350យើងគួរយកមួយបានហើយទុកសម្រាប់នេះបាននៅយកត្រូវបានណាពីទៅទៅទាំងខ្សែខុសមកត្រូវខ្លោចបាត់ខុសចម្លែកទីមួយទាំងអស់ទៅច្រើនThank you.
ាក់អីខលវីដេអូនៅមិនសារទៀតបាទផតសារទៀត
បាញ់មកជួបបងប្អូនហ្នឹងហើយមិញខ្លងជាងធ្វើអីអញ្ចឹងខ្ញុំធ្វើវីដេអូអត់កើតតែខ្ញុំមានឈ្មោះវាខ្ញុំស្រង់ឲ្យបាន21អ្នកដែលឆ្លើយត្រូវអ្នកដែលឆ្លើយភាគច្រើនឆ្លើយខុសស្ទាំងទន្សាយអឺខ្លែងកណ្ដុលស្ទាំងស្លាប់ស្រួយបាទអញ្ចឹងស្ទាំងកណ្ដុលដែលយើងហៅហ្នឹងឈ្មោះពិតវាគឺស្ទាំងលលោបាទអញ្ចឹង21អ្នកហ្នឹងដូចតែខ្ញុំបានធ្វើវីដេអូពីមុនហ្នឹងខ្ញុំអត់និយាយឲ្យថាថ្លង់បាទថ្លង់ពេកហើយខ្ញុំនឹងបញ្ចូលខ្ញុំបញ្ចូលសលេងអញ្ចឹងអធិស្ឋានហ្នឹងហើយនេះឈ្មោះទាំង21អ្នកបាទឈ្មោះទាំង21អ្នកបាទគឺខ្ញុំអត់មានកាត់តអីណាអីណាទេគឺនៅនឹងទាំង21អ្នកបាទអញ្ចឹងគឺខ្ញុំចាប់10ឈ្មោះចេញហើយបន្តមកខ្ញុំទុកនៅនឹង21បាទអឺ11តែខ្ញុំមិនអានឈ្មោះ11ណាចឹងយើងនិយាយគ្នាពីមុនណាបាទចឹងក្នុង10ឈ្មោះហ្នឹង5ឈ្មោះគឺចាប់សម្រាប់ស្ទាំងផ្លាប់ឆែកអឺបានន័យថាអ្នកដែលលេខសេះគឺស្ទាំងផ្លាប់ឆែកទី1អ្នកដែលលេខគូស្ទាំងផ្លាប់ឆែកទី2ចឹងផ្លាប់ឆែកទី2ហ្នឹងបានន័យថាគាត់អត់មាននេះទេគាត់អត់អឺគាត់មានបញ្ហាកញ្ចក់សដកកញ្ចក់កណ្ដាលមួយតែសัตว์នឹងលេងកើតអត់អីទេបាទអញ្ចឹងខ្ញុំត្រឡប់ខ្ញុំចាប់ដកចេញណាបាទអញ្ចឹងខ្ញុំចាប់ផ្ដើមចាប់ដកចេញហើយបាទចាប់ទី1ខ្ញុំយកទុកបាទចាប់ម្ដង1មកចាប់ដកម្ដុំបាទ2មកដាក់ចេះឲ្យមើលឃើញបាទ3 4 5 6 ដាក់ដាក់លើយ៉ាស់បាទ7 5ធ្លាក់ចេញបាទធ្លាក់ចេញយោបណ្ដោយ8 9បាទមួយចុងក្រោយគេនឹងដប់បាទដប់នឹងជាអ្នកត្រូវរង្វាន់អញ្ចឹងនៅក្នុងនឹងខ្ញុំនឹងមើលថាតើ10អ្នកនឹងតើបានសេវីដេអូខ្ញុំថេកអត់បើអត់បានទេក៏បានរង្វាន់ទេអញ្ចឹងអ្នកដែលរង្វាន់ឧទាហរណ៍ថាអ្នកលេខ1បាទត្រូវបានណាស្ទាំងអត់ស្អុយកញ្ចក់អ្នកលេខ2បានតែស្ទាំងអោយចកអ្នកលេខ1អត់សេបាទអញ្ចឹងនឹងបានណាស្ទាំងអត់ខោយកញ្ចក់ទៅអ្នកលេខ3អ្នកលេខ2អត់សេនឹងបានណាស្ទាំងស្អុយកញ្ចក់ដល់អ្នកលេខ4អញ្ចឹងយល់ទាំងអស់គ្នាយើងដេញតអញ្ចឹង5អ្នកបាទយើងមាន5អ្នកគូបានណាស្អុយកញ្ចក់សេះបានណាអត់ស្អុយកញ្ចក់អញ្ចឹងឥឡូវយើងមើលឈ្មោះអ្នកដែលនៅឈ្មោះអ្នកដែលនៅនេះអត់បានរង្វាន់ទេណាបាទជើងភ្នំបាទអីយ៉ាគឺត្រឡប់ច្រឡំបែបាទមើលម្ដាច់ជើងភ្នំតាម៉ៅបាទចាក់សូមចូលរួមសោកស្ដាយបងអូន1បាទទី2នេះអត់បានទី2បាក់សីលលោកភ្នាក់កម្ពុជាបាទច
ូលរួមសប្បាយផងបាទនេះជាអ្នកឆ្លើយសំណួរត្រូវទាំង3ហ្នឹងបាទទី3បាទ search anski បាទ ansky បាទនៅចិត្តភូមិខ្ញុំនៅចប់ភូមិគ្នាបាទទី4វីរៈក្បួយ99បាទចូលរួមសោកស្ដាយទី5បាទទី5លេងអានឡុកបាទលេងអានឡុកបាទទី6 Pro 1បាទ Pro 1ទី7 Sona បាទខ្ញុំថតកាមេរ៉ាមុខចឹងដឹងវាមើលឲ្យឃើញត្រូវអត់ទេតែខ្ញុំអានបាទទី8 Mario បាទតែអ្នកអត់បានវ៉ាន់ទេហ្នឹងបាទទី9បាទហុលបារីសបាទចឹងអ្នកដាក់អត់លឺឈ្មោះត្រៀមខ្លួនបាទទី10 PKPKK បាទនឹងអ្នកចុងក្រោយគេទី11បាទគឺសៀកបាទសៀកឡុងបាទសៀកឡុងអញ្ចឹងអ្នកដែលនៅស ਾਲ ឈ្មោះនៅក្នុងនេះដອດដອດនឹងណាដອດនឹងគឺត្រូវមួនបាទ2 4 6 8ដອດបាទដອດនឹងគឺត្រូវមួនបាទអញ្ចឹងអ្នកត្រូវមួនអញ្ចឹងខ្ញុំនឹងចាប់អ្នកត្រូវរង្វាន់ឲ្យបងប្អូនមើលបាទអញ្ចឹងខ្ញុំនឹងចាប់អ្នកពីឬក៏បាទយើងចាប់លេខរៀងទី1ទី2ទី3អីអញ្ចឹងមកឬក៏ខ្ញុំចាប់លេខរៀងទី10តមកទី9ទី8ទី7ទី6ដេញមកដល់លេខរៀងទី1អញ្ចឹងអ្នកដែលនៅក្រោយគេគឺអ្នកដែលមានអតិភិបបាទអញ្ចឹងខ្ញុំឲ្យ5ព្រោះខ្ញុំខ្លាចមានអ្នកអត់ share Facebook អញ្ចឹងឧទាហរណ៍ខ្ញុំចាប់លេខរៀងទី10អាហ្នឹងត្រូវគាត់ហើយគាត់បានវ៉ាន់ហើយព្រោះគាត់នៅលេខរៀងទី10អញ្ចឹងដល់អ្នកទីឧទាហរណ៍ថាគាត់ត្រូវបានលេខរៀងទី1អញ្ចឹងណាអញ្ចឹងអ្នកលេខរៀងទី1អត់ share ខុសលក្ខណ្ឌិកអ្នកលេខរៀងទី3អត់ share ខុសលក្ខណ្ឌិកអ្នកលេខរៀងទី5 share ខុសលក្ខណ្ឌិកអ្នកលេខរៀងទី7 share បាទអញ្ចឹងតលខោលក្ខន្តិកៈទាំងអស់បានអ្នកលេខរៀងទី9បានរង្វាន់នឹងហើយអ្នកលេខរៀងទី10តលលេខ2លេខ4លេខ6លេខ8អត់សេរីខោលក្ខន្តិកៈទាំងអស់អញ្ចឹងអ្នកលេខរៀងទី10បានរង្វាន់នឹងអញ្ចឹងណាបាទអញ្ចឹងនេះ top 10បាទអញ្ចឹងខ្ញុំសូមចាប់ពីលេខរៀងទី10បាទលេខរៀងទី10
គឺយើងឃើញហើយមិញគឺបិទខ្ញុំមិនដឹងថាណាឈ្មោះណាទេខ្ញុំចង់ជីណុកកំកាត់ដែរបាទអ្នកលេខរៀងទី10គឺបានទៅលើរ៉ូសាបាទលេខរៀងទី10គឺលេខគូបានស្ទាំងស្លាប់ឆៃដែលខូចកញ្ចក់បន្តិចបាទរ៉ូសាលេខរៀងទី10បាទបាទបន្តមកទៀតអ្នកលេខរៀងទី9បាទលេខរៀងទី9បាទបានលើឈ្មោះវែងណាបាទរដ្ឋាស៊ីណៃតបាទរដ្ឋាស៊ីណៃតលេខរៀងទី9បាទនេះតមួយទៀតអស់ពីរបាទតម្លាក់ទៅមួយវិញបាទអ្នកលេខរៀងទី8អ្នកលេខរៀងទី8បានទៅលើសិកប៊ុនហេងបាទសិកប៊ុនហេងបាទក្លុកវិញបន្តិចអ្នកលេខរៀងទី7បាទបានទៅលើវិនស៊ូបាទវិនស៊ូដាក់គ្រប់ក្លុកវាបន្តិចកុំឲ្យថាបាទអ្នកលេខរៀងទី6បានទៅលើសុកណាសុកណាបាទលេខរៀងទី5ណាបាទអ្នកលេខរៀងទី5បានទៅលើ MMO ZFF បាទ MMO ZFF បាទអ្នកលេខរៀងទី4បាទលេខរៀងទី4បានន័យថាបាទលេខ2អត់យោព្រោះខោលក្ខណកៈគឺលេខ4នឹងបានហើយបាទគឺបានទៅលើបាទចំណានជីមជីមណានបាទណានជីមជីមណានមកឈ្មោះគាត់លេខរៀងទី3បាទអ្នកណាគេបាត់ឈ្មោះបាទសល់3អ្នកទេក្នុងនេះអញ្ចឹងអ្នកលេខរៀងទី3បានទៅលើបាទនេះអ្នកលេខ1អត់យកខុសលក្ខណ្ឌកៈគឺបានអ្នកលេខ3ហើយឬរោម្ចាស់មិនឃើញបាទគឺបានទៅលើខាបូណាបាទខាបូណាខាបូណាបាទហើយនឹងអ្នកលេខរៀងទី2បាទលើកទី2យើងមិនបាច់ចាប់ទេយើងចាប់ទី1ទៅដឹងទី2ណាបាទយើងចាប់ទី1វិញចាប់បានណាគេបានអ្នកលេខរៀងទី1យ៉ាច្រឡំតលាក់ខ្ញុំអត់ចាំឈ្មោះអ្នកមិនដឹងណាគេទេពីរអ្នកហ្នឹងនៅសល់បាទអញ្ចឹងខ្ញុំចាប់ណាអ្នកលេខរៀងទី1នេះហ៎បាទ
ចឹងអ្នកលេខរៀងទី1ដែលត្រូវបានស្ទៀងឆ្លាប់ឆែកបាត់ស្អុយកញ្ចក់បានទៅលើមេតមីមេតធុណាបាទមេតធុណាបើសិនគាត់បំពេញលក្ខខណ្ឌគ្រប់គ្រាន់ដូចខ្ញុំនិយាយអញ្ចឹងបើគាត់អត់សៀទេខ្ញុំតាក់ទងទៅឲ្យគាត់មើលហើយសៀថ្មីគឺខ្ញុំអត់យល់ដែរគឺខ្ញុំចេញវីដេអូហ្នឹងពីថ្ងៃច័ន្ទថ្ងៃអង្គារនិងព្រឹកថ្ងៃពុធនេះអញ្ចឹងបើគាត់សៀក្រោយក៏អត់បានដែរអញ្ចឹងបាទខោលក្ខណ្ឌកៈក៏បានដែរអញ្ចឹងគឺត្រូវបានតអ្នកលេខរៀងទី3មុននឹងបាទអញ្ចឹងអ្នកលេខរៀងទី2បាទដែលត្រូវបានស្ទាំងស្លាប់ឆែកបាទរៀងខូចកញ្ចក់កណ្ដាលបន្តិចតែវាអាចដោះមកវិញលឿនទេបើតាមខ្ញុំមើលទៅគឺវាសដកបាទអញ្ចឹងគឺបានទៅលើប្អូនខ្ញុំមើលម្ដាច់ហ្នឹងប្អូនអីនេះបាទអូនរីឬប្អូនរាទេបាទបានទៅលើប្អូនបាទរីឬប្អូនរាហ្នឹងបាទអញ្ចឹងចូលរួមអបអរបាទអ្នកដែលជាប់ឈ្មោះបាទទាំង10អ្នកហ្នឹងត្រៀមខ្លួនបាទដើម្បីទទួលរង្វាន់បាទអញ្ចឹងសូមតាក់ទងមកខ្ញុំលេខទូរស័ព្ទ0987575588តាម Telegram ក៏បាន call មកក៏បាន0977575888បាទនឹងប្រព័ន្ធ smartphone បាទ098ប្រព័ន្ធ smart ហើយនឹងប្រព័ន្ធខ្សែខាត0927575888ដូចគ្នាបាទ call មកក៏បានហើយ098អាចឆាតជា Telegram ក៏បានបាទអញ្ចឹងខ្ញុំនឹងចាំទទួលហើយប្រាប់មកថាត្រូវផ្ញើទៅណាអញ្ចឹងស្អែកខ្ញុំនឹងកាប់ខ្សែជើងតែខ្ញុំអត់មានខ្សែដាក់ទេខ្ញុំកាប់តកងជើងទេបងអូនរកខ្សែដាក់ខ្លួនឯងទៅអូខ្ញុំអត់មានខ្សែប៉ារ៉ាខូតអាទូចប៉ុណ្ណឹងមកមានខ្ញុំដាក់ឲ្យហើយបាទថ្លៃសេវានៅខេត្តផ្សេងផ្សេងខ្ញុំដាក់តាមកាបីតូលបាទអញ្ចឹងខ្ញុំចេញឲ្យអត់អីទេខ្ញុំហ្វ្រីសេវាឲ្យទៀតបាទសម្រាប់អ្នកត្រូវវត្តបាទជាខ្ញុំមានប៉ុណ្ណឹងហើយបងប្អូនបាទអរគុណច្រើនជម្រាបលាបាទសង្ឃឹមថានឹងមានឱកាសលេងហ្គេមស្ប៉ារ៉ូម្ដងទៀតបាទបាយបាយ